ស្រីស្រីអើយនាងស្រីតនេស្រីអើយនាងស្រីបើសិនថានាងយួប្តីនឹងរឺយួបែបណានឹងរឺយួបែបណាយួថៃយួចិនយួប្រាំងឬកាណាដាយួថៃយួចិនយួប្រាំងឬកាណាដានាងរឺប្តីបែបណាថាអូនាងស្រីនាងគេងលក់ថាអូនាងស្រីនាងគេងលក់បើបានប្តីខុសនឹងឯងប៉ុនចុងនោណារួងបើបានប្តីខុសនឹងឯងប៉ុនចុងNot through